ោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែគ្រប់គ្រងនៅលើ YouTube Stand Up Channel របស់យើងខ្ញុំចាស់ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានៅក្នុងប្រទេសកម្ពុជាយើងចំនួន3រឿងផងដែរចាស់តាក់ទងទៅនឹងព័ត៌មានទី1គឺមិននឹកស្មានថាតម្រាំបានបេះដូងតំច័ន្ទសីហាកៅសុកសិលាមានគូប្រជែងច្រើនយ៉ាងនេះចាស់ចង់ដឹងថាគូប្រជែងជាច្រើនរបស់លោកកៅសុកសិលានោះមានអ្នកណាខ្លះនោះសូមតាមតាមព័ត៌មានលម្អិតបន្ថែមជាមួយនឹងខ្ញុំចាស់តើហើយមួយទៀតតកតងនឹងមូលហេតុអ្វីបានគាត់អាចឈ្នះចិត្តរបស់ចាស់កញ្ញាសេម៉ាផងដែរចាក់ឥឡូវតាមដានជាមួយនឹងខ្ញុំសិល្បៈចំណងស្នេហ៍រវាងកីឡាករបាល់ទាត់ជម្រើសជាតិលោកកែវសុកសិលានិងតារាចម្រៀងកញ្ញាតនច័ន្ទសេម៉ាត្បិតតែកើតឡើងដោយចិត្តនឹងចិត្តហើយមានចាស់ទុំមិត្តភ័ក្តិនិងអ្នកគ្រប់គ្រងជាច្រើនដឹងឮប៉ុន្តែរឿងពិតដែលធ្លាយចេញនៅពេលនេះគឺទម្រាំលោកកែវសុកសិលាយកបានបេះដូងតនច័ន្ទសេហាម៉ាលោកត្រូវប្រជែងជាមួយបរិយាច្រើនកាលពីជិតមួយខែមុននេះ KQnet បានចុះផ្សាយពីដំណើរនៃកំណត់ស្នេហ៍រវាងកីឡាករជម្រើសជាតិលោកកែវសុកសិលានិងតារាចម្រៀងកញ្ញាតំច័ន្ទសីម៉ារួចមកមានទស្សនិកជនជាច្រើនបានគាំទ្រនិងជូនពរឲ្យគូស្នេហ៍មួយគូនេះដឹកដៃគ្នាឈានទៅដល់គោលដៅប៉ុន្តែពេលនេះ KQnetទទួលបានព័ត៌មានបន្ថែមថាទម្រាំកែវសុកសិលានិងតំសីមាខ្លាយជាគូស្នេហ៍យល់ចិត្តគ្នាពួកគេត្រូវប្រឈមនឹងគូប្រជែងស្នេហ៍ដូចគ្នាក្នុងបទសម្ភាសជាមួយ KQnet កញ្ញាតំច័ន្ទសីមាបន្តថាចំណងស្នេហ៍ពួកគេទម្រាំឈានមកដល់ការយល់ចិត្តចាក់បានត្រឹមនេះគឺប្រឈមនឹងរឿងរ៉ាវជាច្រើនព្រោះនាងក៏មានអ្នកតាមស្រឡាញ់ច្រើនហើយសិលាក៏មាននារីស្រឡាញ់ច្រើនផងដែរដូច្នេះហើយទម្រាំពួកយើងយល់ចិត្តគ្នាគឺធ្វើឲ្យយើងខ្វល់ចិត្តរៀងខ្លួនព្រួយខ្លាចអ្នកដតីជ្រៀតជ្រែកតារាស្រីរូបនេះបន្តថាក្រោយពីពួកយើងបានយកចិត្តគ្នាហើយទើបសិលាគាត់បានប្រាប់នាងថាគាត់មិននឹកស្មានថាខ្ញុំស្រឡាញ់គាត់ទេព្រោះខ្ញុំមានអ្នកស្រឡាញ់ច្រើនហើយក្នុងចំណោមបុរសទាំងនោះក៏មានកូនអ្នកមានទ្រព្យធនផងដែររីឯរូបគាត់ព្រមតែជាកីឡាករម្នាក់គ្មានអ្វីអស្ចារ្យនោះទេតនច័ន្ទសីមាបន្តថាដោយឡែករូបនាងក៏មានគំនិតមិនខុសពីគាត់ចាស់គឺសិលាប៉ុន្មានដែរព្រោះនាងក៏បានដឹងថាគាត់មានរូបសង្ហានិងមាននារីជាច្រើនស្រឡាញ់គាត់ហើយក្នុងចំណោមនារីទាំងនោះក៏មានកូនអ្នកចំនួនមានទ្រព្យផងដែរប៉ុន្តែគាត់មិនទទួលយកបែរជាមកស្រឡាញ់រូបនាងដែលជាតារាចម្រៀងទៅវិញកញ្ញាបន្តថាពេលដែលពួកយើងយល់ចិត្តគ្នារួចហើយទើបគាត់ប្រាប់ថាគាត់ស្រឡាញ់នាងដោយសារនាងជានារីម្នាក់រូរាយនិងមានចិត្តគំនិតដូចគាត់ច្រើនចាស់នេះគឺជាព័ត៌មានរបស់លោកសិលាហើយនឹងចាស់នឹងកញ្ញាសិមាបានរៀបរាប់ផងដែរចាស់នេះគឺជារូបភាពអមល្ហែមរបស់អ្នកទាំងពីរផងដែរចាស់ចាស់សូមបន្តទៅទៀតគឺនេះគឺជាកញ្ញាសីមាផងដែរដែលបានទៅចូលរួមចាស់ទៅមើលលោកសិលាចូលរួមប្រកួតផងដែរចាស់គឺផ្ដល់កម្លាំងចិត្តឲ្យគាត់ផងដែរចាស់ចាស់នេះគឺជារូបភាពអមហានរបស់អ្នកទាំងពីរផងដែរចាស់ឥឡូវព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2តកតងទៅនឹងស្វ័យសជីតានិងទេពដិនារោពន្យល់ពីហេតុផលតម្រូវឲ្យបញ្ចូលសម្លេងក្នុងរឿងលុតដាច់ថែបចាស់មានវីដេអូ insight ផងដែរចាស់សូមតាមដានព័ត៌មានលម្អិតហើយនឹងវីដេអូ insight ជាមួយនឹងខ្ញុំភ្នំពេញតារាសម្ដែងជើងចាស់ចំនួន2ដួងគឺអ្នកនាងស្វ័យសុជីតានិងលោកទេពដិនារោបានធ្វើការពន្យល់ពីមូលហេតុដល់ទស្សនិកជនមួយចំនួនដែលបានលើកឡើងនឹងរិះគន់ពីការបញ្ចូលសម្លេងក្នុងរឿងលុតដាច់ថែបខណៈរឿងនេះមិនប្រើសម្លេងផ្ទាល់របស់តួអង្គនីមួយៗដែលអាចធ្វើឲ្យផ្ទៃរឿងបានបងនៅរសជាតិដើមពោលគឺសម្លេងផ្ទាល់របស់តួអង្គនីមួយៗអ្នកនាងស្វ័យសុជីតាបាននិយាយថាតួអង្គក្នុងរឿងលុតដៃថែភាគច្រើនមានសម្ផស្សស្អាតនិងសម្ដែងល្អប៉ុន្តែសម្លេងមិនសូវល្អដែលជាហេតុប៉ះពាល់ដល់សាច់រឿងទើបធ្វើឲ្យម្ចាស់ប្រតិកម្មសម្រាប់ចិត្តបញ្ចូលសម្លេងដូចនេះអ្នកនាងបាននិយាយថាខ្ញុំយល់ថាបច្ចុប្បន្នការបញ្ចូលសម្លេងក្នុងភាពយន្តខ្មែរស្ទើរតែលែងមានតែយ៉ាងណាក៏ការបញ្ចូលសម្លេងមិនខុសអ្វីនោះទេសាច់រឿងល្អតែសម្លេងយកអត់បានវាកាន់តែធ្វើឲ្យរឿងមានបញ្ហាអញ្ចឹងទើបម្ចាស់ប្រតិកម្មសម្រាប់បញ្ចូលសម្លេងធ្វើឲ្យរឿងកាន់តែល្អថែមទៀតអ្នកនាងស្វ័យសុជីតាបានលើកឡើងពីភាពយន្តអតីត
ការរបស់ខ្លួនគឺរឿងមរណៈមេដាថាអ្នកមិនចូលសំឡេងបានជួយឲ្យតួអង្គក្នុងភាពយន្តកាន់តែរស់រវើកនិងកាន់តែទាក់ទាញពីទស្សនិកជនផងដែរមិនខុសពីអ្នកនាងស្វ័យសុចិតាតារាសម្ដែងធ្លាប់បានចាស់បទពិសោធន៍រាប់ឆ្នាំលោកទេពនរោក៏បានធ្វើការពន្យល់បន្ថែមថាការប្រើសំឡេងផ្ទាល់ឬមិនផ្ទាល់មិនប៉ះពាល់ដល់ផ្ទៃរឿងទាំងមូលទេសំខាន់សាច់រឿងល្អគឺភាពយន្តនោះនឹងទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនលោកបានបញ្ជាក់ថាខ្ញុំយល់ថាទស្សនិកជនគាត់រិះគន់រឿងនឹងលើការមិនប្រើសំឡេងផ្ទាល់ជាការល្អម្យ៉ាងក៏ប៉ុន្តែខ្ញុំគិតថាវាមិនអាក្រក់អ្វីទេរឿងបញ្ចូលសំឡេងនឹងតួនិយាយមិនល្អទៅរឿងគេត្រូវបញ្ចូលសំឡេងដើម្បីឲ្យរឿងកាន់តែទាក់ទាញចាស់នេះគឺជាការលើកឡើងរបស់លោកភិបនរោផងដែរតារាសម្ដែងជើងចាស់រូបនេះបន្តថាភាពយន្តរត់ដៃថៃប្រហែលជាមានតួអង្គវាយតបច្រើនហើយការប្រើប្រាស់សំឡេងផ្ទាល់មិនសូវល្អទើបម្ចាស់ប្រតិកម្មសម្រាប់បញ្ចូលសំឡេងដូចនេះក្នុងរឿងនោះលោកជឿជាក់ថាភាពយន្តនេះនឹងទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនដោយឡែកសម្រាប់ផលិតករក្នុងរឿងនេះគឺលោកសុកសុវណ្ណដែនបាននិយាយថាក្រុមហ៊ុនសម្រាប់បញ្ចូលសំឡេងក្នុងភាពយន្តនេះព្រោះតែចង់ឲ្យភាពយន្តកាន់តែទាក់ទាញនិងមានភាពរស់រវើកថែមទៀតក្រុមហ៊ុនសុខចិត្តចំណាយលុយបន្ថែមទៀតលើការបញ្ចូលសំឡេងដោយមិនចង់ឲ្យភាពយន្តមិនល្អព្រោះតែតារាសម្ដែងខ្លះសម្ដែងបានល្អហើយប៉ុន្តែសំឡេងទទួលយកមិនបាននោះទេចាស់នេះគឺជាការលើកឡើងរបស់ចាស់ម្ចាស់ប្រតិកម្មផងដែរចាស់ចាស់ដើម្បីកុំឲ្យខាតពេលវេលាយូរសូមទស្សនាវីដេអូ Insight ជាមួយនឹងខ្ញុំលោកតកែណាត់ខ្ញុំមីកាបាទគឺមានកាងារ3យ៉ាងណាលោកប្រុសកាងារទី1គាត់ចាំបានវត្ថុសាសិទ្ធចាំកាឆ្នៃតហើយព្រមទាំងព្រះសម្រិតនឹងសក់ដែរហើយទី2ហើយបាននិយាយច្រើនទេចូលលើតែអឺទុកបោកថើបក៏បាត់ដែរស្អីទេអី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 កាត់មុខកាត់គាត់អាចទៀតតែអាចអត់ខ្វល់អត់បាញ់សំខាន់ដល់លោកពុកអាចអាចឲ្យពុកអាចហ្នឹងចូលស្រីតណ្ដឹងគឺអាចបានលឹកបុណ្យខ្ញុំចង់ជួបបន្តិចមើលរឿងអីបានអង្គភ័យបានឆែកដូចបតោពីលអាយ៉ាដាពីលថ្មីនេះអត់ទៅឆែកទេឡាជាពូឯងមានសមត្ថភាពក្រត់បើណាចាំបន្ទាប់ពីប្រិមិត្តបានទស្សនាវីដេអូមិញហើយចាតើតងទៅនឹងវីដេអូនេះយើងគ្រាន់តែលើកយកមកបង្ហាញទេចាឥឡូវសូមបញ្ចប់ព័ត៌មានទី2នេះតែម្ដងទៅចូលទៅព័ត៌មានទី3តើតងទៅនឹងលីចានីឡាត្រូវឪពុកហាមិនឲ្យចេញរកលុយនៅតាមខេត្តចានេះគឺជារូបភាពប្រសាស្អាតរបស់កញ្ញាលីឡាផងដែរចាហើយអ្វីទៅបានជាឪពុករបស់នាងមិនឲ្យនាងចេញទៅតាមខេត្តរកលុយសូមតាមដានជាមួយនាងខ្ញុំទោះបីជានីឡាចូលលេងកំប្លែងអររយៈពេលជាច្រើនឆ្នាំទៅហើយក្តីតែនាងគ្មានឱកាសចេញទៅកាប់លុយនៅតាមខេត្តដោយតារាកំប្លែងដែលនៅក្នុងក្រុមជាមួយគ្នានោះទេដោយសារតែលោកតាវីទ័រមិនអនុញ្ញាតលោកតាវីទ័របានប្រាប់សប្បាយថាលោកមិនហ៊ានមិនដោយឲ្យនីឡាចេញទៅសម្ដែងខុនសឺតនៅតាមបណ្ដាខេត្តមួយចំនួនដែលនៅឆ្ងាយពីរាជធានីភ្នំពេញនោះទេព្រោះលោកគិតថាកូនស្រីនៅក្មេងខ្ចីពេកម្យ៉ាងទៀតមិនចង់ឲ្យកូនស្រីប្រឈមមុខជាមួយនឹងការអត់ងួយច្រើនខ្លាចឈឺឪពុកនីឡាបានរៀបរាប់ថាកន្លងមកមានគេតាក់ទងនាងនីឡាច្រើនឲ្យទៅលេងកំប្លែងនៅតាមខេត្ត
តែខ្ញុំសូមអភ័យទោសខ្ញុំមិនហ៊ានមិនដើរឲ្យនាងទៅលេងទេព្រោះខ្ញុំគិតថាកូនស្រីរបស់ខ្ញុំនៅក្មេងខ្ចីហើយក្រុមគ្រួសារខ្ញុំមានកូនស្រីតែម្នាក់ដូច្នេះយើងមិនចង់ឲ្យគាត់ដើរទៅណាឆ្ងាយទេឲ្យគាត់លេងនៅតែក្នុងទូរទស្សន៍ CGN 1គឺគ្រប់គ្រាន់សម្រាប់គាត់ហើយតាវីកទ័របញ្ជាក់ថានាពេលបច្ចុប្បន្ននេះនីឡារកប្រាក់ចំណូលបានតែពីទូរទស្សន៍ CGN តែនៅឆ្នាំក្រោយលោកអាចនឹងអនុញ្ញាតឲ្យកូនស្រីចេញទៅលេងកំ pl ែងនៅតាមខេត្តដោយក្រុមកំ pl ែងដែលនៅក្រុមជាមួយគ្នាបានចាស់នេះគឺជាការលើកឡើងរបស់លោកតាវីកទ័របងដែរចាស់ទាំងឪពុកម្ដាយគេទាំងឪពុកម្ដាយខ្ញុំគឺសុទ្ធតែមានការបារម្ភចំពោះចាស់កូនប្រុសកូនស្រីដែលមានវ័យក្មេងចាស់ខ្លាចគាត់ឈឺនិងអស់កម្លាំងឬក៏អាចមានប្រការណាមួយដែលយើងមិននឹកស្មានមិនដល់ផងដែរចាស់ចាឥឡូវតកតងទៅនឹងព័ត៌មានសិល្បៈតារាថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗក្តៅក្តៅផ្លែផ្លែហើយទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងប្រសិនបើមានពាក្យពីសម្ដីទាំងណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា